លោករងឈុននឹងសកម្មជនដែលទៅទទួលបានសេរីភាពបដិញ្ញាបន្តយុទ្ធនាការដើម្បីលើកស្ទួយលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាក្រសួងការពារជាតិនិងបរទេសចោទអាមេរិកថាបានរំលោភបំពានអធិបតេយ្យកម្ពុជារឿងដាក់ទណ្ឌកម្មមន្ត្រីយោធាជាន់ខ្ពស់ខ្មែរពីរនាក់ អ្នកជំនាញថាក្រសួងមហាផ្ទៃដាក់ពាក្យប្តឹងស្ថាបនិកគណៈបកប្រែដងជាតិជារឿងនយោបាយ ពលករចំណាក់ស្រុកស្លាប់7នាក់និងជាង20នាក់ធ្លាក់ខ្លួនឈឺដោយសារពុលអាល់កុលលាយភេសជ្ជៈរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដា ចលនានាងជាទីមេត្រីតុលាការរបបក្រុងភ្នំពេញបានដោះលែងសកម្មជនបរិស្ថាននិងសកម្មជននយោបាយចំនួន 18 នាក់រាប់ទាំងលោករងឈុនផងចេញពីពន្ធនាគារហើយកាលពីថ្ងៃទី 12 ខែវិច្ឆិកាម្សិលមិញបន្ទាប់ពីពួកគាត់ជាប់ពន្ធនាគារចន្លោះពីជាង 10 ខែទៅជាង 15 ខែប៉ុន្តែទាំងលោករងឈុននិងសកម្មជនទាំងអស់ដែលត្រូវបានដោះលែងរិះគន់ថាការដោះលែងដោយភ្ជាប់ជាមួយលក្ខខណ្ឌតឹងរ៉ឹងជាច្រើននេះនៅតែអយុត្តិធម៌សម្រាប់ពួកគាត់ សកម្មជនទាំង18នាក់ដែលតុលាការបានដោះលែងជាបន្តបន្ទាប់កាលពីថ្ងៃទី 12 ខែវិច្ឆិកាម្សិលមិញរួមមានមេដឹកនាំសហជីពលោករងឈុននិងសកម្មជនគណៈបកសង្គ្រោះជាតិ២រូបគឺលោកប៉ែនច័ន្ទសង្គ្រាមនិងលោកតននិមលសមាជិកសហជីពការងារកញ្ញាសកនិកាក្រុមយុវជនខ្មែរថាវរៈ២នាក់ មានលោកហ៊ុនម៉ាណាក់និងលោកស្រីឈឿនដារាវីរីឯក្រុមយុវជនចលនាមេដាធម្មជាតិ៦នាក់ក្នុងនោះរួមមានលោកថនរដ្ឋាកញ្ញាឡុងគុនធាកញ្ញាភួនកៅរស្មីកញ្ញាសុនរដ្ឋាលោកលីច័ន្ទដារាវុធនិងលោកយឹមលៀងហ៊ីក៏ត្រូវបានដោះលែងផងដែរ ក្នុងចំណោមអ្នកដោះលែងពីពន្ធនាគារកាលពីថ្ងៃសុក្រនេះដែរក៏មានក្រុមស្ត្រីក្លាហានចំនួន 5 នោះលោកស្រីលឹមសានលោកស្រីយ៉យស្រីមុំលោកស្រីហុងអានលោកស្រីប៉ៃរ៉េននិងលោកស្រីសានស្រីនៀតសកម្មជនទាំងនោះភាគច្រើនមានរូបកាយស្លេកស្លាំងនិងស្គមស្គាំងប្រហាក់ប្រហែលគ្នាប៉ុន្តែពួកគាត់នៅតែបង្ហាញស្មារតីនិងជំហររឹងមាំដដែលពួកគេមិនសប្បាយចិត្តដែលរងអំពើអយុត្តិធម៌ដែលត្រូវបានចាប់ដាក់ពន្ធនាគារដោយសារបញ្ចេញមតិស្របតាមរដ្ឋធម្មនុញ្ញលោកមេធាវីសំសុគង ថ្លែងថាកូនក្តីរបស់លោកនៅតែចាត់ទុកថាការសម្រេចនេះជារឿងអយុត្តិធម៌ហើយពួកគាត់បានប្រាប់លោកភ្លាមៗដើម្បីដាក់ពាក្យប្តឹងជំទាស់ទៅតុលាការកំពូលទៀត លោកពេលតែប្រកាសសារកាបែរជាកូនក្តីរបស់ខ្ញុំទាំង3នាក់នឹងនៅតែមានឈ្មោះថាជាអ្នកមានកំហុសហើយនឹងរំទាបទោសហើយថែមទាំងដាក់លក្ខខណ្ឌចំនួនបំពេញដែលធ្វើឲ្យការសម្រេចនេះមិនបានប្រកបជាយុត្តិធម៌ចំពោះពួកគាត់ការដោះលែងលោករងឈុននេះធ្វើឡើងបន្ទាប់ពីប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាឧទ្ធរភ្នំពេញលោកយុណារងកាលពីព្រឹកថ្ងៃទី 12 ខែវិច្ឆិកាបានសម្រេចតម្កល់ការផ្តន្ទាទោសលោករងឈុនប៉ុន្តែបានបន្ថយទោសជាប់ពន្ធនាគារមកនៅត្រឹមរយៈពេល 15 ខែនិង 11 ថ្ងៃ នៃទោសពន្ធនាគារសរុប24ខែហើយទោសដែលនៅសល់ត្រូវបានព្យួរចំណែកកញ្ញាសកនិកាវិញស្លាឧទ្ធរសម្រេចឲ្យជាប់ពន្ធនាគារចំនួន 15 ខែនិង 5 ថ្ងៃនៃទោសសរុប 20 ខែដែលទោសដែលនៅសល់ត្រូវព្យួរចំពោះលោកតននិមលត្រូវបានស្លាឧទ្ធរសម្រេចឲ្យជាប់ពន្ធនាគារចំនួន 14 ខែនិង 24 ថ្ងៃដោយទោសដែលនៅសល់ត្រូវព្យួរ បើគិតពីថ្ងៃចាប់ខ្លួនមកគឺលោករងឈុនកញ្ញាសកនិកានិងលោកតននិមលបានជាប់ពន្ធនាគារគ្រប់ចំនួនកំណត់ដែលត្រូវដោះលែងនៅថ្ងៃទី 12 ខែវិច្ឆិកាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសែនការណាស្វាគមន៍ចំពោះការដោះលែងសកម្មជនជាបន្តបន្ទាប់នេះប៉ុន្តែលោកនៅតែស្នើឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់ទាំងអស់ដើម្បីឲ្យពួកគាត់មានសេរីភាពពេញលេញឡើងវិញសាធារណមតិពីប្រជាពលរដ្ឋក៏គេយល់បែបហ្នឹងណាជាធម្មតាការដោះលែងមនុស្ស ដោយភ្ជាប់នៅលក្ខខណ្ឌគឺស្មើនឹងការវាស់វែងនៅសិទ្ធិសេរីភាពឲ្យបើនឹងហើយអញ្ចឹងវាអត់សមស្របទៅសិទ្ធិសេរីភាពរបស់ពួកគាត់នៅក្នុងសង្គមលទ្ធិប្រជាធិបតេយ្យទេអញ្ចឹងទាំងអស់នេះវាអាចជាហេតុផលដែលធ្វើឲ្យពួកគាត់អភិបាលក្នុងការអនុវត្តនៅសិទ្ធិសេរីភាពរបស់ខ្លួននៅសមស្របទៅតាមច្បាប់ប្រទេសយើងជាពិសេសច្បាប់កំពូលហើយនៅពាក់ព័ន្ធទៅនឹងច្បាប់អន្តរជាតិផងដែរដែលយើងបានផ្ដល់ពិចារណាហ្នឹង នៅវិភាកសង្គមបណ្ឌិតសែងសេរីក៏ស្វាគមន៍ចំពោះការដោះលែងនេះដែរប៉ុន្តែស្នើឲ្យកម្ពុជាត្រូវកែលម្អលទ្ធិប្រជាធិបតេយ្យឲ្យល្អប្រសើរឡើងវិញថែមទៀតទើបកម្ពុជាមានមុខមាត់ដឹកនាំកិច្ចប្រជុំកំពូលអាស៊ាននៅឆ្នាំក្រោយបាន
ចាលោកនាងជាទីមេត្រីចាតតងទៅនឹងរឿងក្តីក្តាំនៅតុលាការនេះដែរចាសំណុំរឿងរបស់សកម្មជនបរិស្ថានជនជាតិអេស្ប៉ាញលោកអាឡិចហាន់ដ្រូហ្គនសាលេសដេវីតសុនវិញស្លាវថោនៅថ្ងៃទី12ខែវិច្ឆិកាម្សិលមិញបានប្រកាសតម្កល់សាលក្រមរបស់សាលាដំបងរាជធានីភ្នំពេញទុកជាបានការដដែលដោយឲ្យលោកជាប់ពន្ធនាគារចំនួន20ខែ ស្ថាបនិកចលនាមេដាធម្មជាតិលោកអាឡិចហាន់ដ្រូហ្គនសាលេសដេវីតសុនថ្លែងថាលោកអាចស្មានដឹងមុនទៅហើយចំពោះការសម្រេចបែបនេះមិនមានអីផ្ញើបាល់ទេពីព្រោះយើងឃើញថាឲ្យតែតឡាកាដំបងប្រកាសថាយើងមានទោះគឺតឡាកាអ៊ូថោស្របតាមគ្នាហើយម្យ៉ាងទៀតគេអត់ព្យួរទោះដល់ខ្ញុំបើថាខ្ញុំអត់បានជាប់ពន្ធនាគារមួយម៉ោងផងរបបលោកហ៊ុនសែនមិនអនុញ្ញាតឲ្យខ្ញុំចូលប្រទេសកម្ពុជាទេអញ្ចឹងមិនមានអីចម្លែកទេហើយ
20ខែពីបទសំគំនិតក្នុងអំពើញុះញង់ចលនានាងជាទីមេត្រីវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចំណែកពេលយប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចាសសូមអរគុណចូលរនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីមន្ត្រីរដ្ឋាភិបាលលើកឡើងថាការណែនាំរបស់ស្ថានទូតអាមេរិកឲ្យក្រុមហ៊ុននិងវិនិយោគិនជនជាតិអាមេរិកកាំងមានការប្រុងប្រយ័ត្នមុននឹងវិនិយោគនៅកម្ពុជាមានចរិតនយោបាយដែលខុសពីការពិតនៅកម្ពុជាទោះជាយ៉ាងណាមន្ត្រីសង្គមស៊ីវិលជំរុញឲ្យរដ្ឋាភិបាលគួរព្យាយាមកែលម្អនៅចំណុចអវិជ្ជមានដើម្បីធ្វើឲ្យកម្ពុជាទទួលបានអ្នកវិនិយោគបរទេសដែលមិនប្រព្រឹត្តអំពើពុករលួយនិងគោរពសិទ្ធិមនុស្សចាប់ពីរដ្ឋធានី Washington លោកសេចក្ដីបណ្ឌិតរាយការណ៍ព័ត៌មាននេះតំណាងរដ្ឋាភិបាលកម្ពុជាចាត់ទុកការលើកឡើងរបស់ស្ថានទូតអាមេរិកជុំវិញហានិភ័យខ្ពស់ក្នុងការរកស៊ីនៅកម្ពុជានោះថាជារឿងមិនឆ្លុះបញ្ចាំងការពិតអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានហាងថារដ្ឋាភិបាលតែងតែធ្វើច្បាប់ប្រឆាំងអំពើពុករលួយដើម្បីការពារអ្នកវិនិយោគជាតិនិងអន្តរជាតិលោកលើកឡើងទៀតថាជនជាតិអាមេរិកមិនចង់រកស៊ីនៅស្រុកខ្មែរទើបចោទប្រកាន់ថាការវិនិយោគនៅកម្ពុជាមានអំពើពុករលួយឬរំលោភសិទ្ធិមនុស្សបែបនេះទោះយ៉ាងណាលោកទទួលស្គាល់ថាទោះរដ្ឋាភិបាលប្រឹងប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយបែបនេះក្តីក៏បញ្ហានេះនៅតែកើតមានឡើងខ្ញុំទទួលស្គាល់ថាមិនអស់ទេអំពើពុករលួយដូច្នេះជាចំណែកជាយន្តការគឺយើងប្រឆាំងនឹងអំពើពុករលួយបើយើងដឹងថាប្រជាជនដែលនៅរងទទួលទីនៅកម្ពុជាប្រព្រឹត្តអំពើពុករលួយគឺយើងចាប់ដាក់គុកប្រតិកម្មបែបនេះរបស់មន្ត្រីរដ្ឋាភិបាលក្រោយស្ថានទូតអាមេរិកបានណែនាំទៅអ្នកវិនិយោគរបស់ខ្លួនថាការវិនិយោគនៅកម្ពុជាមានហានិភ័យមួយចំនួនដូចជាវិស័យហិរញ្ញវត្ថុអចលនទ្រព្យកាស៊ីណូនិងហេដ្ឋារចនាសម្ព័ន្ធមានហានិភ័យខ្ពស់ស្ថានទូតក៏ប្រាប់អ្នកវិនិយោគរបស់ខ្លួនកុំឲ្យជាប់ទាក់ទងនឹងការរកស៊ីដែលមានការរំលោភសិទ្ធិមនុស្សអំពើពុករលួយការជួញដូរមនុស្សសត្វព្រៃព្រៃឈើនិងគ្រឿងញៀនជាដើមស្ថានទូតសហរដ្ឋអាមេរិករំលឹកទៀតថាអំពើពុករលួយកំពុងរីករាលដាលខ្លាំងនឹងចាក់ស្រេះនៅគ្រប់ទីកន្លែងនៅក្នុងប្រទេសកម្ពុជាជុំវិញរឿងនេះប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីការអភិវឌ្ឍនិងសន្តិភាពលោកយងកំឯងសង្កេតឃើញថាជាញឹកញាប់តែងតែមានការត្អូញត្អែពីអ្នកវិនិយោគអំពីរឿងសោកលុយឲ្យមន្ត្រីតាមក្រោមតុកលោកយល់ថាបញ្ហានេះធ្វើឲ្យអ្នកវិនិយោគនៅប្រទេសស្អាតស្អំមិនហ៊ានមករកស៊ីនៅកម្ពុជាទេបញ្ហាលើកំតុកនេះគឺបើតាមការយើងបានមើលទៅលើការសិក្សាស្រាវជ្រាវមួយចំនួនការលើកឡើងមួយចំនួនតាមប្រព័ន្ធផ្សព្វផ្សាយយើងមានឃើញការលើកឡើងអំពីបញ្ហាពុករលួយបញ្ហាការប្រព្រឹត្តលើកំតុកពេលធ្វើឲ្យមានការអភិបាលអីចឹងដែរបាទស្រដៀងគ្នានេះដែរនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតសង្កេតឃើញថាស
សហរដ្ឋអាមេរិកនិងប្រទេសប្រជាធិបតេយ្យផ្សេងទៀតពេលចង់វិនិយោគទៅប្រទេសណាមួយគេតែងតែគិតគូរគ្រប់ជ្រុងជ្រោយពិសេសលើការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យនិងប្រឆាំងអំពើពុករលួយជាដើមលោកយល់ថាបើរដ្ឋាភិបាលប្រឹងប្រែងកែលម្អខ្លួនឲ្យសហគមន៍អន្តរជាតិជឿជាក់នឹងអាចទាក់ទាញអ្នកវិនិយោគកាន់តែច្រើនថែមទៀតមករកស៊ីនៅកម្ពុជាការកែលម្អទៅឲ្យមានជឿជាក់ហើយអាចទាក់ទាញវិនិយោគមកវិនិយោគនៅស្រុកខ្មែរកាន់តែច្រើនអានោះវាជាការបង្ហាញមោទនភាពមួយចំពោះកម្ពុជាផងដែរជាពិសេសកម្ពុជាយើងត្រូវតែពង្រឹងនៅគោលការណ៍ស្ដារនៃការគោរពសិទ្ធិមនុស្សបំបត្តិអំពើពុករលួយហើយនឹងគោលការណ៍ស្ដារនៃលទ្ធិប្រជាធិបតេយ្យចាប់តាំងពីឆ្នាំ2017មកទល់នឹងពេលនេះកម្ពុជាជាប់ឈ្មោះក្នុងបញ្ជីប្រភេទនៃក្រុមប្រទេសមានហានិភ័យខ្ពស់ផ្នែកអំពើលាងលុយកខ្វក់នៅលើពិភពលោករបស់អង្គការអន្តរជាតិឃ្លាំមើលអំពើលាងលុយកខ្វក់ឈ្មោះក្រុមការងារហិរញ្ញវត្ថុក្រោយមកស្ថាប័នហិរញ្ញវត្ថុរបស់សហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកក៏ដាក់បញ្ចូលកម្ពុជាទៅក្នុងបញ្ជីឃ្លាំមើលនៃក្រុមប្រទេសមានហានិភ័យខ្ពស់ផ្នែកអំពើលាងលុយកខ្វក់នេះដែរសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិនិងរឹតបន្តឹងថាការលើមន្ត្រីយោធាជាន់ខ្ពស់កម្ពុជាជាច្រើនរូបជាបន្តបន្ទាប់ក្រៅពីនេះក៏មានឈ្មោះបំផ្លាញប្រិឈើនិងក្រុមហ៊ុនចិនដែលរកស៊ីនៅកម្ពុជាផងដែរជាងនេះទៅទៀតសហរដ្ឋអាមេរិកក៏មិនទាន់បានផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធទូទៅរបស់ខ្លួនហៅថា GSP ឲ្យកម្ពុជាវិញដែរក្រោយពីបានផុតសុពលភាពកាលពីចុងឆ្នាំ2020ខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចូលរនាងកញ្ញាប្រិយមិត្តស្ដាប់ជាទីមេត្រីក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សអំពាវនាវឲ្យសមាជិកសភានៃប្រទេសកម្ពុជានិងថៃជំរុញឲ្យដោះលែងសកម្មជន2នាក់ដែលត្រូវបានអាជ្ញាធរថៃចាប់បញ្ជូនត្រឡប់ទៅកម្ពុជាវិញនិងធានាថាពួកគេរួចផុតពីការបៀតបៀននិងការធ្វើទរណកម្មនានាជនភៀសខ្លួនខ្មែរទាំង2នាក់គឺលោកវឿនវាសនានិងលោកវឿងសំណាងជាសកម្មជនគណៈបកសង្គ្រោះជាតិពួកគេត្រូវបានសមត្ថកិច្ចថៃចាប់ខ្លួននៅទីក្រុងបាងកកកាលពីថ្ងៃទី8ខែវិច្ឆិកានិងបញ្ជូនមកកម្ពុជាវិញនៅថ្ងៃទី9ខែវិច្ឆិកាបច្ចុប្បន្នពួកគេកំពុងជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសរសមាជិកសភាម៉ាឡេស៊ីអ្នកស្រីម៉ារីយ៉ាចិនអាប់ដុលឡាសជាសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានបញ្ជាក់ក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី12ខែវិច្ឆិកាម្សិលមិញថាសហគមន៍ជាតិគួរតែប្រាប់ទៅរដ្ឋាភិបាលថៃថាការចាប់បញ្ជូនជនភៀសខ្លួនខ្មែរ2នាក់ប្រគល់ទៅឲ្យសមត្ថកិច្ចកម្ពុជាវិញគឺជាទង្វើមិនត្រឹមត្រូវដែលអាចឲ្យពួកគេទទួលរងការធ្វើបាបបន្ថែមពីនេះអ្នកស្រីអំពីលនេះដល់រដ្ឋាភិបាលកម្ពុជាឲ្យបញ្ឈប់រាល់ការគំរាមកំហែងនិងបំផិតបំភ័យដល់ពលរដ្ឋណាដែលបញ្ចេញមតិរិះគន់អ្នកស្រីសង្កត់ធ្ងន់ថាសិទ្ធិសេរីភាពរបស់មនុស្សនិងលទ្ធិប្រជាធិបតេយ្យក្នុងតំបន់កំពុងជួបគ្រោះអាសន្នធ្ងន់ធ្ងរនៅពេលដែលរដ្ឋាភិបាលនៃប្រទេសមួយចំនួនសហការគ្នាដើម្បីបំបិទមាត់ជនណាដែលហ៊ានបញ្ចេញមតិរិះគន់អ្នកស្រីព្រួយបារម្ភពីនិន្នាការរបស់មេដឹកនាំផ្ដាច់ការក្នុងតំបន់នាពេលថ្មីៗនេះដែលបានព្រមព្រៀងប្រគល់ឲ្យគ្នាទៅវិញទៅមកចំពោះសកម្មជននយោបាយបកប្រឆាំងនិងសកម្មជនសង្គមណាដែលហ៊ាននិយាយរិះគន់រដ្ឋាភិបាលនិងគំរាមកំហែងបំបិទសំឡេងរបស់ពួកគេទង្វើបែបនេះអ្នកស្រីថាគឺជាការប្រែក្លាយឲ្យទៅជាតំបន់មួយរបស់មេដឹកនាំផ្ដាច់ការដើម្បីបង្ហាញច្បាស់លាស់ថាជនណាដែលប្រឆាំងរដ្ឋាភិបាលគឺជននោះគ្មានសុវត្ថិភាពឡើយអ្នកស្រីបន្តថាសមាគមអាស៊ានត្រូវការមេដឹកនាំតំណាងឲ្យប្រជាពលរដ្ឋមិនមែនប្រើអំណាចផ្ដាច់ការធ្វើបាបពួកគេនោះទេទង្វើរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបែបនេះគឺជាការបង្ហាញអំពីយុទ្ធនាការបង្ក្រាបដល់សកម្មជនសង្គមនិងនយោបាយជាពិសេសនៅពេលដែលកម្ពុជាធ្វើជាប្រធានសមាគមអាស៊ានពាក់ព័ន្ធនឹងបញ្ហានេះដែរអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួន UNHCR និងអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ក៏បានថ្កោលទោសទង្វើរបស់អាជ្ញាធរថៃនិងទាមទារឲ្យដោះលែងពួកគេឲ្យមានសេរីភាពឡើងវិញដោយគ្មានលក្ខខណ្ឌផងដែរនាយកអង្គការ UNHCR ប្រចាំតំបន់អាស៊ី Pacific លោកអិនត្រីការាវតីថ្លែងក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី12ខែវិច្ឆិកាថាមន្ត្រី UNHCR ព្យាយាមធ្វើអន្តរាគមន៍ទៅអាជ្ញាធរថៃឲ្យដោះលែងអ្នកទាំងពីរព្រោះពួកគេជាជនភៀសខ្លួននិងព្រួយបារម្ភពីការធ្វើបាបនិងទរណកម្មប្រសិនបើបញ្ជូនត្រឡប់ទៅប្រទេសកម្ពុជាវិញ
លោកអិនត្រីការាវតីសោកស្ដាយចំពោះទង្វើរបស់រដ្ឋាភិបាលថៃដែលមិនបានគោរពតាមគោលការណ៍ច្បាប់អន្តរជាតិស្ដីពីជនភៀសខ្លួននិងកំពុងរងចាំការបញ្ជាក់ពីអាជ្ញាធរថៃអំពីមូលហេតុដែលចាប់បញ្ជូនជនភៀសខ្លួនខ្មែរទាំងពីររូបនេះប្រគល់ទៅឲ្យអាជ្ញាធរកម្ពុជាវិញអង្គការសហប្រជាជាតិដដែលស្នើសុំឲ្យសមត្ថកិច្ចថៃស៊ើបអង្កេតករណីនេះជាបន្ទាន់និងអំពាវនាវសុំឲ្យរដ្ឋាភិបាលថៃអនុវត្តតាមកាតព្វកិច្ចរបស់ខ្លួនដោយគោរពតាមគោលការណ៍ច្បាប់អន្តរជាតិព្រមទាំងបញ្ឈប់ជាបន្ទាន់នៅទង្វើបែបនេះទៅថ្ងៃអនាគតអង្គការ UNHCR មានការព្រួយបារម្ភជាខ្លាំងអំពីសុវត្ថិភាពរបស់ពួកគេនិងជំរុញរដ្ឋាភិបាលកម្ពុជាគោរពសិទ្ធិមនុស្សនិងអនុញ្ញាតឲ្យអង្គការសិទ្ធិមនុស្សនានាតាមដានស្ថានភាពនេះនៅប្រទេសកម្ពុជាចំណែកអង្គការ Human Rights Watch ទទួលបន្ទុកជនភៀសខ្លួននិងជនចំណាកស្រុកលោក Bill Frelick បញ្ជាក់នៅក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃសុក្រថាទង្វើរបស់រដ្ឋាភិបាលថៃដែលបានចាប់បញ្ជូនជនភៀសខ្លួនខ្មែរទាំងពីរនាក់មកកម្ពុជាវិញនេះគឺជាទង្វើអសីលធម៌និងជាការប្រឆាំងនឹងគោលការណ៍ច្បាប់ការពារជនភៀសខ្លួនលោកគូបញ្ជាក់ថាតាមច្បាប់ជនភៀសខ្លួនអាជ្ញាធរនៃប្រទេសដែលអនុញ្ញាតឲ្យមានជនភៀសខ្លួនស្នាក់នៅមិនអាចចាប់បញ្ជូនពួកគេត្រឡប់ទៅប្រទេសកំណើតដែលនឹងរងការធ្វើបាបទរណកម្មនិងបង្កគ្រោះថ្នាក់ធ្ងន់ធ្ងរដល់ពួកគេនោះទេចូលរនាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីរឿងដាច់ដライមួយទៀតក្រសួងការពារជាតិនិងក្រសួងការបរទេសប្រតិកម្មព្រមគ្នាចំពោះការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកមកលើមន្ត្រីយោធាជាន់ខ្ពស់កម្ពុជាក្រសួងការពារជាតិកម្ពុជាប្រកាសប្រឆាំងចំពោះការដាក់ទណ្ឌកម្មនេះនិងចាត់ទុកថាជាការរំលោភបំពានមកលើអធិបតេយ្យកម្ពុជាសេចក្តីប្រកាសរបស់អ្នកនាំពាក្យក្រសួងការពារជាតិកាលពីថ្ងៃទី12ខែវិច្ឆិកាម្សិលមិញចោទថាសហរដ្ឋអាមេរិកនៅតែយកបញ្ហាមូលដ្ឋានសមរម្យជាលេសសម្រាប់ធ្វើការគៀបសង្កត់ទោះបីកម្ពុជាខិតខំបង្ហាញអំពីភាពស្មោះត្រង់យ៉ាងណាក៏ដោយទោះយ៉ាងណាក្រសួងនេះបញ្ជាក់ថាកម្ពុជានឹងខិតខំកសាងទំនាក់ទំនងល្អជាមួយបណ្ដាប្រទេសជាមិត្តទាំងឡាយដែលប្រកាន់យកសុឆន្ទៈគោរពផលប្រយោជន៍គ្នាទៅវិញទៅមកស្របពេលជាមួយគ្នានេះក្រសួងការបរទេសកម្ពុជាក៏បានបដិសេធទណ្ឌកម្មរបស់សហរដ្ឋអាមេរិកមកលើមន្ត្រីកម្ពុជាដែរក្រសួងនេះចាត់ទុកទណ្ឌកម្មពីសហរដ្ឋអាមេរិកថាជាអំណាចយុត្តាធិការហួសព្រំដែនអ្នកនាំពាក្យក្រសួងការបរទេសលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី12ខែវិច្ឆិកាថាការដាក់ទណ្ឌកម្មនេះជាការបំពានលើច្បាប់អន្តរជាតិនិងបទដ្ឋានមូលដ្ឋាននៃទំនាក់ទំនងអន្តរជាតិព្រមទាំងមាក់ងាយឯករាជ្យភាពនិងការជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាលើពីនេះអ្នកនាំពាក្យការបរទេសកម្ពុជាបានចោទសហរដ្ឋអាមេរិកថាកំពុងធ្វើយុទ្ធនាការលាបពណ៌ហើយដាក់ទណ្ឌកម្មមកលើមន្ត្រីកម្ពុជាធ្វើឡើងដោយសារហេតុផលភូមិសាស្ត្រនយោបាយទៅវិញទោះជាយ៉ាងណាក្រសួងទាំងពីរនេះមិនបានបង្ហាញភស្តុតាងរឹងមាំណាមួយដើម្បីបដិសេធលើការរកឃើញនឹងទណ្ឌកម្មរបស់អាមេរិកលើមន្ត្រីឧត្តមសេនីយ៍ផ្កាយ4ទាំងពីររូបនោះឡើយតំណាងរដ្ឋាភិបាលបានបញ្ជាក់ថារដ្ឋាភិបាលនឹងគ្មានការស៊ើបអង្កេតរឿងអាស្រូវពុករលួយរបស់មន្ត្រីជាន់ខ្ពស់ទាំងពីររូបនេះទេប្រតិកម្មរបស់ក្រសួងការពារជាតិនិងក្រសួងការបរទេសកម្ពុជានេះកើតមានឡើងក្រោយពីក្រសួងរដ្ឋនាគារអាមេរិកបានប្រើច្បាប់សកល Global Magnitsky Act ដាក់ទណ្ឌកម្មមន្ត្រីយោធាជាន់ខ្ពស់កម្ពុជាពីររូបគឺលោកចៅភិរុនអគ្គនាយកនៃអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសនៃក្រសួងការពារជាតិនិងលោកទាវិញអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងទឹកពាក់ព័ន្ធនៅអំពើពុករលួយក្នុងគម្រោងអភិវឌ្ឍមូលដ្ឋានទ័ពជើងទឹករៀមក្រសួងរដ្ឋនាគារជាតិអាមេរិករកឃើញថានៅឆ្នាំ2020និងឆ្នាំ2021លោកចៅភិរុនបានរួមគំនិតកេងចំណេញពីសកម្មភាពពាក់ព័ន្ធនឹងការសាងសង់និងកែលម្អបរិវេណនិងអគារនៅកំពង់ផែកងទ័ពជើងទឹករៀមលើពីនេះទៀតលោកចៅភិរុននិងលោកទាវិញនិងមន្ត្រីរដ្ឋាភិបាលកម្ពុជាដទៃទៀតក៏ទំនងជាបានរួមគំនិតគ្នាបំពេញថ្លៃដើមនៃការសាងសង់និងកែលម្អបរិវេណនៃអគារនៅកំពង់ផែកងទ័ពជើងទឹករៀមហើយពួកគេបានទទួលផលប្រយោជន៍ដោយផ្ទាល់ពីគម្រោងទាំងនោះក្រសួងរដ្ឋនាគារជាតិអាមេរិកឲ្យដឹងទៀតថាលោកទាវិញនិងលោកចៅភិរុនមានគម្រោងការចែកលុយគ្នាពីថវិកាដែលពួកគេបានកេងយកពីគម្រោងកែលម្អកំពង់ផែកងទ័ពជើងទឹករៀមទណ្ឌកម្មនេះរួមមានការបង្កកទ្រព្យសម្បត្តិ
ដែលពួកគេអាចមាននៅសហរដ្ឋអាមេរិកព្រមទាំងការរឹតបន្តឹងទឹកការមិនអោយពួកគេនិងសមាជិកក្រុមគ្រួសារសាច់ញាតិបង្ការរបស់ពួកគេអាចធ្វើដំណើរមកជន់ដីសហរដ្ឋអាមេរិកបានតនកម្មនេះក៏ហាមប្រាមមិនអោយជនជាតិឬក្រុមហ៊ុនអាមេរិកកាំងទាំងអស់រកស៊ីឬធ្វើប្រតិបត្តិការសាច់ប្រាក់ពាក់ព័ន្ធដោយផ្ទាល់ឬប្រយោលជាមួយមន្ត្រីយោធាកម្ពុជាទាំងពីររូបនេះឡើយចូលរនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីតកតងទៅនឹងស្ថានភាពពលករចំណាក់ស្រុកឯនេះវិញពលករចំណាក់ស្រុកចំនួន7នាក់បានស្លាប់និង25នាក់ទៀតបានធ្លាក់ខ្លួនឈឺដោយសង្ស័យថាពុលអល់កុលលាយជាមួយភេសជ្ជៈនិងទឹកហេតុការណ៍នេះបានកើតមានឡើងកាលពីថ្ងៃទី11ខែវិច្ឆិកាក្នុងមណ្ឌលចតាឡីស័កមួយកន្លែងនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យចាលោកលេងម៉ាលីរាយការណ៍ព័ត៌មាននេះពលករខ្មែរដែលធ្វើចតឡីស័កនៅមណ្ឌលចតឡីស័កកូបធំក្នុងក្រុងប៉ោយប៉ែតឲ្យដឹងនៅថ្ងៃទី12វិច្ឆិកាថាជនរងគ្រោះដែលស្លាប់សង្ស័យពុលអាកុលលាយភេសជ្ជៈមានសរុប7នាក់ក្នុងនោះមានស្រីម្នាក់ពួកគាត់ជាអ្នករស់នៅខេត្តត្បូងឃ្មុំកំពង់ស្ពឺសៀមរាបខេត្តកណ្ដាលនិងខេត្តបន្ទាយមានជ័យដែលទើបត្រឡប់ពីប្រទេសថៃហើយកំពុងធ្វើចតឡីស័កពលករខ្មែរម្នាក់កំពុងធ្វើចតឡីស័កគឺលោកស្រីខុនដាលីនរៀបរាប់ថាមុនពេលកើតហេតុជនរងគ្រោះបានយកអាកុលលាយជាមួយទឹកក្រូចភេសជ្ជៈនិងទឹកសុទ្ធដើម្បីទទួលទានជំនួសស្រាសក្នុងមណ្ឌលចតឡីស័កកូបធំសង្កាត់និមិត្តក្រុងប៉ោយប៉ែតលោកស្រីថាអ្នកពលមានជិត100នាក់ប៉ុន្តែអ្នកពលធ្ងន់ធ្ងរហើយបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យមានសរុប25នាក់លោកស្រីបញ្ជាក់ទៀតថាក្នុងពេលពលនោះជន់រងគ្រោះមានអាការៈថប់ដង្ហើមអស់កម្លាំងនិងស្រវាំងភ្នែកដែលក្នុងនោះមានជន់រងគ្រោះ3នាក់បានស្លាប់ភ្លាមៗក្នុងមណ្ឌលចតឡីស័កនិង4នាក់ទៀតស្លាប់នៅមន្ទីរពេទ្យញ៉ាំអកលហើយគាត់ពលអកលហើយពួកខ្ញុំទៅនាំគ្នាមកគ្រាមកសែងពួកគាត់នឹងយកទៅតែគាត់មើលអត់ឃើញទេគឺគាត់ពិបាកដកដង្ហើមនឹងខ្លួនណាគាត់ថាគាត់ពិបាកដកដង្ហើមនឹងខ្លួនអញ្ចឹងទៅក៏ឲ្យតែអ្នកកើតអញ្ចឹងឲ្យតែភ្នែកស្វាងភ្នែកគឺទៅពេទ្យគឺអត់រស់ហើយអ្នកទៅស្លាប់ទាំងអស់ព្រោះអីពេទ្យនិយាយថាអាចារ្យអកលនឹងចូលក្នុងវិស័យឈាមយើងមិនវាមិនអាចលៀងស្ទាន់អញ្ចឹងអភិបាលខេត្តបន្ទាយមានជ័យលោកអ៊ុំរត្រីបដិសេធមិនធ្វើអត្ថាធិប្បាយរឿងនេះទេដោយលោកចុចផ្ដាច់ទូរស័ព្ទវិទ្យុអស៊ីសេរីមិនទាន់អាចតកតងសុំការបំភ្លឺរឿងនេះពីប្រធានមន្ទីរសុខាភិបាលខេត្តបន្ទាយមានជ័យលោកលេច័ន្ទសង្វាតនិងអភិបាលក្រុងប៉ោយប៉ែតលោកគៀតហុលបាននៅឡើយទេនៅថ្ងៃទី12វិច្ឆិកាដោយសារទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលប៉ុន្តែលោកគៀតហុលបានប្រាប់សារព័ត៌មានក្នុងស្រុក VOD ថាក្រោយពីកើតហេតុអ្នកដែលពលត្រូវបានអាជ្ញាធរបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកក្រុងប៉ោយប៉ែតមន្ទីរពេទ្យបង្អែកស្រុកមង្គលបុរីនិងមួយចំនួនទៀតបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យខេត្តសៀមរាបជុំវិញរឿងនេះមន្ត្រីសម្របសម្រួលសមាគមអាតហុកខេត្តបន្ទាយមានជ័យលោកស៊ុំច័ន្ទគាយល់ថាករណីនេះជាបទពិសោធន៍អាក្រក់មួយដែលអាជ្ញាធរនិងក្រសួងសុខាភិបាលត្រូវបង្កើនការប្រុងប្រយ័ត្នខ្ពស់ទប់ស្កាត់មិនឲ្យកើតមានជាថ្មីទៀតលោកថាអាជ្ញាធរត្រូវផ្សព្វផ្សាយករណីនេះឲ្យបានទូលំទូលាយគ្រប់មណ្ឌលចតឡីស័កនិងអប់រំពលរដ្ឋឲ្យប្រុងប្រយ័ត្នថែទាំសុខភាពគូតណែនាំទាំងអស់ហ្នឹងវាមិនមែនត្រឹមតែអ្នកនៅក្នុងចាត់តាល័យសាឯអ្នកនៅតាមផ្ទះក៏ដោយដែលធ្លាប់ញៀនស្រាញៀនអីគូតែពួកគាត់ហ្នឹងដឹងខ្លួនដឹងប្រានហើយថាការញ៉ាំអ្វីដែលគេមិនអនុញ្ញាតញ៉ាំអ្វីដែលនាំប៉ះពាល់សុខភាពវានាំអន្តរាយដល់ជីវិតអញ្ចឹងបាទរដ្ឋបាលខេត្តបន្ទាយមានជ័យបានបង្កើតមណ្ឌលចាត់តាល័យសានិងកន្លែងព្យាបាលជំងឺ COVID-19 កម្រិតស្រាល5ទីតាំងបន្ថែមទៀតដើម្បីត្រៀមទទួលពលរដ្ឋខ្មែរត្រឡប់មកពីប្រទេសថៃហើយជនរងគ្រោះក្នុងករណីពលអកលលាយភេសជ្ជៈនេះស្នាក់នៅមណ្ឌលចតឡីស័កកោកធំក្នុងក្រុងប៉ោយប៉ែតដែលមានពលករចំណាក់ស្រុកជាង 1,000 នាក់កំពុងស្នាក់នៅធ្វើចតឡីស័កបន្ទាប់ពីពួកគាត់ត្រឡប់ពីប្រទេសថៃកាលពីចុងខែឧសភាកន្លងទៅពលរដ្ឋរស់នៅស្រុកកំពង់ត្រាចខេត្តកំពត10នាក់បានស្លាប់និង55នាក់ត្រូវបានបញ្ជូនទៅសង្គ្រោះដោយសារពុលស្រាសរីឯនៅខេត្តកណ្ដាលវិញមានមនុស្សចំនួន12នាក់បានស្លាប់ដោយសារការពុលស្រាសនិងស្រាថ្នាំក្នុងពិធីបុណ្យសពនៅស្រុកល្វាឯមក្នុងករណីនោះតុលាការខេត្តកណ្ដាលបានសម្រេចឃុំខ្លួនអ្នកផលិតនិងអ្នកលក់ស្រាសសរុបចំនួន13នាក់ក្នុងពន្ធនាគារខេត្តនេះខ្ញុំបាទលេងម៉ាលីវិទ្យុអេស៊ីសរ៉ៃរាយការណ៍ពីរដ្ឋធានី Washington
ចូលរនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីតកតងទៅនឹងស្ថានភាពនៃការរីករាលដាលនៃជំងឺកូវីដ-19វិញករណីស្លាប់ដោយសារជំងឺកូវីដ-19បានកើនឡើងដល់ជាង2600នាក់ហើយក្រោយពីអ្នកជំងឺចំនួន6នាក់ទៀតបានស្លាប់ក្នុងនោះមាន4នាក់មិនបានចាក់វ៉ាក់សាំង ចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន61នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ប៉ុន្តែតួលេខនេះមិនរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬRapid Testនោះទេក្រុមប្រឹក្សាថ្ងៃទី12ខែវិច្ឆិកាម្សិលមិញកម្ពុជាមានអ្នកកើតជំងឺកូវីដ-19ចិត្ត1.2ម៉ឺននាក់ក្នុងនោះមានអ្នកជាសះស្បើយជាង1.1ម៉ឺននាក់ ក្រសួងសុខាភិបាលប្រកាសថាកិត្តិកម្មថ្ងៃទី11ខែវិច្ឆិការដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុបានប្រមាណ10លាននាក់សម្រាប់ដូសទី1និង ចូលរនាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីចូលរនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកជនរងគ្រោះមួយចំនួននៅតែរន្ធត់តក់ស្លុតករណីជន់គ្នាស្លាប់នៅលើស្ពានពេជ្រឬហៅថាស្ពានកោះពេជ្រកាលពីឆ្នាំ2019ជន់រងគ្រោះដែលនៅមានជីវិតទាំងនោះមើលឃើញថាមូលហេតុដែលបណ្ដាលឲ្យមានមនុស្សជាង 300នាក់ស្លាប់និងរាប់រយនាក់ទៀតរងរបួសជន់រងគ្រោះដែលនៅមានជីវិតទាំងនោះមើលឃើញថាមូលហេតុដែលបណ្ដាលឲ្យមានមនុស្សស្លាប់ច្រើនបែបនេះកើតឡើងដោយសារតែការធ្វេសប្រហែសរបស់រដ្ឋាភិបាល ចលនានាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះ ចូលរនាងជាទីមេត្រីតកតងទៅនឹងការបំរែបំរួលអាកាសធាតុវិញក្រុមអង្គការសង្គមស៊ីវិលជាង 10 ស្ថាប័នអំពាវនាវឲ្យភាគីពាក់ព័ន្ធនៅកម្ពុជាគិតគូរនិងប្រយុទ្ធប្រឆាំងនឹងការបំរែបំរួលអាកាសធាតុដោយសារកម្ពុជាប្រឈមនឹងភាពងាយរងគ្រោះខ្លាំងពាក់ព័ន្ធនឹងគ្រោះមហន្តរាយក្រុមអង្គការទាំងនោះលើកឡើងថាទឹកជំនន់គ្រោះរាំងស្ងួតនិងខ្យល់ព្យុះសុទ្ធតែជាមូលហេតុចម្បងនៃគ្រោះមហន្តរាយនៅកម្ពុជា ក្នុងនោះទឹកជំនន់បង្កឡើងដោយភ្លៀងធ្លាក់ខ្លាំងគឺជាទម្រង់គ្រោះមហន្តរាយទូទៅបំផុតដែលមានរហូតទៅដល់ 65% នៃគ្រោះមហន្តរាយដែលប៉ះពាល់ដល់ប្រទេសជាតិឆ្លងតាមការសង្កេតស្ទង់មតិនិងពិភាក្សាជាមួយភាគីពាក់ព័ន្ធក្រុមអង្គការទាំងនោះបានផ្ដល់អនុសាសន៍មួយចំនួនដូចជាកសាងសហគមន៍ដែលមានភាពស្មមធានាបាននូវការគៀកកធនធានប្រកបដោយប្រសិទ្ធភាពដំឡាភាពនិងនិរន្តរភាពរក្សាគណនេយភាព ដោយការបែងចែកមូលនិធិសម្រាប់ទូទាត់ការខូចខាតនិងសំណងធានាថាគោលនយោបាយសកលត្រូវបានផ្ដោតលើសហគមន៍និងធានាឲ្យមានការរៀបចំស្ថាប័នដែលមានការអនុវត្តគោលនយោបាយស្ដីពីការប្រែប្រួលអាកាសធាតុជាដើមក្រុមអង្គការដែលចូលរួមផ្ដល់អនុសាសន៍ទាំងនេះមានជាអាត អង្គការសង្គ្រោះកុមារអង្គការPlan អន្តរជាតិនិងអង្គការAccent Aidsនិងអង្គការអន្តរជាតិមួយចំនួនទៀត ការផ្ដល់អនុសាសន៍នេះធ្វើឡើងនៅក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី11ខែវិច្ឆិកាពលគឺនៅមួយថ្ងៃមុនការបិទបញ្ចប់សន្និសីទអង្គការសហប្រជាជាតិស្ដីពីការប្រែប្រួលអាកាសធាតុលើកទី 26ឬហៅថាCOP26ដែលប្រារព្ធធ្វើនៅចក្រភពអង់គ្លេសយោងតាមរបាយការណ៍ហានិភ័យពិភពលោកប្រទេសកម្ពុជាប្រឈមនឹងភាពងាយរងគ្រោះខ្លាំងពាក់ព័ន្ធនឹងគ្រោះមហន្តរាយដោយស្ថិតនៅក្នុងចំណាត់ថ្នាក់ទី 4 នៃប្រទេសក្នុងតំបន់អាស៊ីដែលស្ថិតក្នុងប្រភេទមានហានិភ័យខ្ពស់បំផុតនិងទី 15 នៅទូទាំងពិភពលោកការបាត់បង់ធនធានធម្មជាតិគឺជាកត្តាសំខាន់បំផុតក្នុងការរួមចំណែកបង្កឲ្យមានគ្រោះមហន្តរាយទាំងនោះក្រោមរបបដឹកនាំរបស់លោកហ៊ុនសែនសកម្មភាពកាប់បំផ្លាញព្រៃឈើកាន់តែមានលក្ខណៈទ្រង់ទ្រាយធំហើយការអនុវត្តច្បាប់លើជនប្រព្រឹត្ត និងអ្នកពាក់ព័ន្ធនៅពុំទាន់មានប្រសិទ្ធភាពនិងឆ្លើយតបទាន់ពេលវេលាចំពោះបទល្មើសនៅឡើយទេ ចូលរនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីតកតងទៅនឹងការកាប់បំផ្លាញព្រៃឈើសកម្មជនការពារព្រៃឈើនិងពលរដ្ឋប្រតិកម្មនិងប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលទម្លាក់កំហុសលើពលរដ្ឋថានាំគ្នាទៅកាប់ឈើដើម្បីសង់ផ្ទះបណ្ដាលឲ្យបាត់បង់ព្រៃឈើលោកហ៊ុនសែនព្រមានថានឹងរុះរើផ្ទះរបស់ប្រជាពលរដ្ឋទាំងអស់
ដែលសង់ក្រោយឆ្នាំ1979ដើម្បីប្រមូលឈើដែលបាត់បង់មកវិញចាប់ពីរដ្ឋធានី Washington លោកជីវិតារាយការណ៍ព័ត៌មាននេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្ដីបន្ទោសពលរដ្ឋនិងអ្នករិះគន់លោករឿងបាត់បង់ព្រៃឈើថានាំគ្នាទៅទិញឈើដើម្បីសង់ផ្ទះលើកទឹកចិត្តឲ្យមានការកាប់បំផ្លាញព្រៃឈើហើយបែរជានាំគ្នាមកទម្លាក់កំហុសលើលោកទៅវិញលោកគម្រាមរុះរើផ្ទះសំបានទាំងអស់ដែលបានសាងសង់ឡើងពីឈើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងបែបនេះក្នុងពិធីសម្ពោធអាគារទីស្តីការក្រសួងរៀបចំដែនដីក្នុងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី8វិច្ឆិកាកាប់អស់ឈើខ្ញុំតាបានអូខេឥឡូវដើម្បីប្រមូលឈើមកវិញវាយកំទេចផ្ទះចោលទាំងអស់អាណាកោសាងក្រោយឆ្នាំ79វាយយកទាំងអស់ព្រោះឈើវានៅក្នុងផ្ទះអ្នកតំណងទ្វារបង្អួចស្អីស្អីនោះនៅក្នុងផ្ទះហ្នឹងមរណៈមរណៈនាំគ្នាជេរតហ៊ុនសែនអស់ឈើបដោលគេកាប់ឈើវាអាណាបដោលទេប៉ុន្តែវាឈើទៅគេត្រូវកាប់អានេះកាប់តិចទៅអានោះកាប់តិចទៅអាណាកាប់ធ្វើអស់ដុតផងអាណាកាប់ធ្វើខ្ជូងផងរឿងរ៉ាវវាច្រើនណាស់ណាសកម្មជនការពារព្រៃឈើនិងពលរដ្ឋចាត់ទុកការលើកឡើងបែបនេះជាការមិនទទួលស្គាល់ការពិតនិងខ្វះការទទួលខុសត្រូវប្រជាពលរដ្ឋរស់នៅខេត្តមណ្ឌលគិរីលោកស្រីតេសស្រីនិចមិនយល់ស្របចំពោះការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះទេលោកស្រីថាការនាំឈើទៅលក់នៅប្រទេសវៀតណាមគឺជាប្រភពចម្បងមួយនាំឲ្យបាត់បង់ព្រៃឈើព្រោះប្រទេសនេះបានជះលុយជាច្រើនដើម្បីប្រមូលទិញឈើពីកម្ពុជាជាច្រើនឆ្នាំមកហើយលោកស្រីថានៅពេលដែលប្រទេសជិតខាងទទួលទិញឈើពីកម្ពុជាធ្វើឲ្យទីផ្សារឈើហក់ឡើងថ្លៃខ្ពស់បង្កើតឲ្យមានចលនាកាប់ឈើនិងជួញដូរឈើក្នុងទីផ្សារងងឹតដែលមានការខូបខិតគ្នាជាប្រព័ន្ធតែឲ្យគាត់ចូលរួមទៅកុំឲ្យចេះតែនិយាយមើលពីចងាយវាអត់សមរម្យវាអត់សមស្របហ្មងការលើកឡើងរបស់គាត់ណាពង្រឹងសមត្ថភាពឬក៏ពង្រឹងសហគមន៍ដែលគាត់នៅតាមភូមិឲ្យគាត់យល់ដឹងអំពីច្បាប់ឬក៏ឲ្យគាត់ការពារទាំងអស់គ្នាទៅរងថ្ងៃហ្នឹងយល់ដឹងតែអ្នកខាងក្រៅទេអ្នកភូមិក៏មិនសូវហ៊ានប្រមាណទេណាតែអ្នកដឹងឲ្យបំពេញច្បាប់នោះអានោះវាខ្លាំងជាងសហគមន៍ទៀតពលរដ្ឋម្នាក់ទៀតរស់នៅខេត្តស្ទឹងត្រែងលោកថាន់វ៉នចាត់ទុកការលើកឡើងរបស់ថ្នាក់ដឹកនាំរដ្ឋបែបនេះថាគឺជាភាពទាល់ច្រកមួយមិនអាចទប់ស្កាត់បទល្មើសព្រៃឈើបានទើបប្រើលេសឆ្លោយដោះសារកិច្ចពីការទទួលខុសត្រូវលោកបន្ថែមថាមានបញ្ហាមួយចំនួនជាផ្នែកមួយនាំឲ្យព្រៃឈើបាត់បង់គឺមន្ត្រីបម្រើបកជាងបម្រើជាតិហើយឈ្មោះជួញដូរឈើខុសច្បាប់បានចំណាយធនធានជាច្រើនដែលចំណេញច្រើនពីព្រៃឈើទៅទ្រទ្រង់បកកាន់អំណាចហើយគ្មានមន្ត្រីរដ្ឋាភិបាលណាហ៊ានអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវនោះទេសន្តិភាពពលរដ្ឋធ្វើផ្ទះវាមិនអាចអស់ព្រៃបានទេបើវាចេះអស់អស់តាំងពីសង្គមរាស្ត្រនិយមមកចំអាញាធរគ្រប់ជាន់ថ្នាក់ណាល្មមហើយគឺដូចជំនាញគេថាល្មមហើយណាស្រីអានេះដូចគ្នាល្មមហើយរឿងព្រៃឈើនោះទឹកអោយកូនយើងសាក្រោយអោយស្កលថ្នងស្កលនាងនួនមិនអីក៏អោយស្កលដើមកន្ទ្រឹងខែផងព្រោះសុខស្មៃវាមានសពគ្រប់ណាតែបើលោកបំផ្លាញអស់តើប្រជាពលរដ្ឋអ្នកកើតក្រោយកូនចៅយើងមិននឹងស្កលព្រៃឈើចំណែកសមាជិកសហគមន៍បណ្ដាញព្រៃឡង់ខេត្តកំពង់ធំគឺលោកស្រីថៃមើលឃើញថារដ្ឋាភិបាលបានផ្ដល់ដីសម្បទានសេដ្ឋកិច្ចឲ្យក្រុមហ៊ុនឯកជនជាច្រើននៅជុំវិញតំបន់ព្រៃឡង់និងតំបន់ផ្សេងទៀតធ្វើអាជីវកម្មឈើខុសច្បាប់ជាច្រើនឆ្នាំមកហើយលោកថាវត្តមានក្រុមហ៊ុនទាំងនោះនាំឲ្យព្រៃឈើក្នុងដែនការពារនិងក្រៅដែនអភិរក្សវិនិច្ឆ័យហើយដោយសារក្រុមឈ្មួញបានបើកដេប៉ូអាឈើនិងស្តុកឈើក្នុងទីតាំងរបស់ក្រុមហ៊ុនដើម្បីកាប់ឈើខុសច្បាប់ធ្វើអាជីវកម្មតែមន្ត្រីនេះទៅរោគ្នាជាមួយនឹងបាត់ល្មើដែរបានអស់ព្រៃឈើច្រើនបើអោយព្យាបាលទៅកាប់ឈើទៅធ្វើផ្ទះគ្រប់អស់ញោមវាមិនមែនដូចគាត់និយាយទេគាត់ធ្វើបានទៅតាមតំបន់ស្រែចំការដែលគាត់អាចយកបានទេតែអាចឈើក្នុងព្រៃឡង់អាចថាជាព្រាត់ណាចូលបានដូចអាចបាត់ចុងក្រោយដែលថាដាក់តំបន់ព្រៃឡង់គឺតំបន់អភិរក្សអ្នកណាចូលបានសួរថាវាបាត់បង់ដោយសាររាជក៏ដោយសារអ្នកណាមន្ត្រីបាត់ឋានកាពីមិនបានឬក៏វាយ៉ាងម៉េចឯសកម្មជនការពារព្រៃឈើលោកហេងស្រស់សង្កេតឃើញថាឈើភៀកច្រើនដែលពលរដ្ឋយកមកធ្វើផ្ទះគឺពួកគាត់ទៅទិញពីឃ្លាំងឈើនៅទីផ្សារដែលមានការបង់ពន្ធត្រឹមត្រូវហើយក៏មានពលរដ្ឋក្រីក្រតិចតួចប៉ុណ្ណោះដែលរស់នៅជាប់តំបន់ព្រៃចូលព្រៃកាប់ឈើដើម្បីសង់ផ្ទះលក្ខណៈគ្រួសារដោយមានការស្នើសុំពីអាជ្ញាធរភូមិឃុំលោកថាអ្នករកស៊ីកាប់បំផ្លាញព្រៃឈើភៀកច្រើនជាក្រុមអ្នកមានអំណាចជាអុកញ៉ាមន្ត្រីយោធានគរបាលជាន់ខ្ពស់និងមន្ត្រីកំពូលកំពូលរបស់រដ្ឋាភិបាលទន្ទឹមនឹងនេះពួកគេទាំងនោះកម្រឃើញសមត្ថកិច្ចអនុវត្តច្បាប់ណាស់បើទោះបីជាមានការជាប់ពាក់ព័ន្ធចំនួនឈើខុសច្បាប់ក្តី
ហើយប្រសិនបើមានការអនុវត្តច្បាប់លុះត្រាតែមានបទបញ្ជាពីថ្នាក់លើម្ដងម្កាលអ្នកដែលមានងារចុះញ៉ាអ្នកដែលមានអំណាចអ្នកដែលមានលុយហ្នឹងហើយដែលជាអ្នកបំផ្លាញប្រទេសជឿក្នុងប្រទេសកម្ពុជាមិនមែនជាវិជាប្រវត្តិតូចតាចទេបើសិនជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ចង់ស្ដារនៅមុខគាត់គាត់គួរតែចាត់វិធានការលុបបំបាត់អំពើពុករលួយទៅលើមន្ត្រីទាំងអស់ហ្នឹងហើយទៅចាប់អ្នកដែលរកស៊ីការកំហែងប្រទេសជឿធំៗទាំងអស់ហ្នឹងយកមកដាក់ពន្ធនាគារអានោះទើបអាចរក្សានៅប្រទេសជឿបានសកម្មជនការពារប្រទេសជឿរូបនេះបន្ថែមថាអំពើពុករលួយនិងការអនុវត្តច្បាប់ធូររលុងគឺជាដើមចមធ្វើឲ្យប្រទេសជឿវិនិច្ឆ័យហិនហោចព្រះមន្ត្រីមួយចំនួនបានខុបខិតជាមួយឈ្មួញប្រព្រឹត្តបទល្មើសព្រៃឈើទើបធ្វើឲ្យវិបត្តិព្រៃឈើគ្មានច្រកចេញក្រៅពីនិយាយដៀមដាមចំពោះអ្នករិះគន់រឿងបាត់បង់ព្រៃឈើហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងពីបញ្ហាទឹកលិចក្នុងទីក្រុងភ្នំពេញពេលមានភ្លៀងធ្លាក់ម្ដងលោកអះអាងថាទឹកលិចទីក្រុងពុំមែនមកពីការលុបបាំងធម្មជាតិដើម្បីអភិវឌ្ឍនោះទេប៉ុន្តែលោកថាគឺជាបាតុភូតធម្មជាតិខ្ញុំជីវិតាអាស៊ីសេរីចាលូននាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីចាលូននាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកជនរងគ្រោះមួយចំនួននៅតែរន្ធត់តក់ស្លុតករណីជន់គ្នាស្លាប់នៅលើស្ពានពេជ្រឬហៅថាស្ពានកោះពេជ្រកាលពីឆ្នាំ2010កន្លងទៅការជន់គ្នានេះបណ្ដាលឲ្យមានមនុស្សជាង300នាក់ស្លាប់និងរាប់រយនាក់ទៀតរងរបួសជនរងគ្រោះដែលនៅមានជីវិតទាំងនោះមើលឃើញថាមូលហេតុដែលបណ្ដាលឲ្យមានមនុស្សស្លាប់ច្រើនបែបនេះកើតឡើងដោយសារតែការធ្វេសប្រហែសរបស់រដ្ឋាភិបាលចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះបទសម្ភាសន៍ចូលនាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីអ្នកជំនាញខាងកិច្ចការបោះឆ្នោតអះអាងថាក្រសួងមហាផ្ទៃដាក់ពាក្យប្តឹងស្ថាបនិកគណៈបកបេះដូងជាតិលោកសៀមភ្លុកនោះគឺជារឿងនយោបាយបិទបាំងពីរឿងមិនចុះបញ្ជីឲ្យគណៈបកនេះអាចចូលរួមបោះឆ្នោតបាននៅពេលខាងមុខលោកកុលបញ្ញាទីប្រឹក្សាអង្គការ KHMER មានប្រសាសន៍ថាក្រសួងមហាផ្ទៃគួរតែបើកសិទ្ធិសេរីភាពឲ្យគ្រប់គណៈបកនយោបាយបានចូលរួមបោះឆ្នោតនៅពេលខាងមុខទើបការបោះឆ្នោតនោះឆ្លុះបញ្ចាំងអំពីឆន្ទៈរបស់ប្រជាពលរដ្ឋពិតប្រាកដលោកបន្ថែមថាក្រសួងមហាផ្ទៃមិនព្រមចុះបញ្ជីឲ្យគណៈបកបេះដូងជាតិហើយថែមទាំងប្តឹងប្រធានគណៈបកនេះពីរឿងបន្លំស្នាមមេដៃនោះគឺជារឿងនយោបាយច្រើនជាងចាសសូមអញ្ជើញលោកនាងស្ដាប់បទសម្ភាសន៍របស់លោកទីនសាការីយ៉ាជាមួយលោកកុលបញ្ញាអំពីបញ្ហានេះដូចតទៅបាទលោកកុលបញ្ញាខាងក្រសួងមហាផ្ទៃនិងនំភិកក្រសួងមហាផ្ទៃបានប្រកាសជាផ្លូវការតែម្ដងគឺបដិសេធមិនចុះបញ្ជីគណៈបកបេះដូងជាតិតាមការស្នើសុំទេហើយផ្ទុយទៅវិញនៅពេលដែលក្រសួងមហាផ្ទៃបានបដិសេធជាផ្លូវការហើយក្រសួងមហាផ្ទៃបានប្តឹងស្ថាបនិកគណៈបកនេះវិញដោយសំអាងថាគណៈស្ថាបនិកគណៈបកនេះគឺលោកសៀងភ្លុកនោះគឺបានបន្លំស្នាមមេដៃទៅតំណការស្នើសុំចុះបញ្ជីទៅវិញតើការបដិសេធនិងការប្តឹងស្ថាបនិកគណៈបកនេះលោកមើលឃើញបែបណាទៅបាទរបៀបការចុះឈ្មោះបញ្ជីគណៈបកនោះហើយដែលចុងក្រោយកត់ចំណងគណៈបកដែលដងជានេះខ្ញុំគិតថារឿងនោះរឿងមូលហេតុនយោបាយច្រើនជាងអនុវត្តតាមនីតិវិធីច្បាប់ចន្លោះអីហើយបានត្រឹមត្រូវបាទកតាអីខ្លះដែលលោកលើកឡើងថាជារឿងនយោបាយនោះបាទខ្ញុំមើលទៅខាងអ្នកមានអំណាចនឹងគឺថាតែពយល់ថាគណៈបកនឹងមានអ្នកដឹកនាំអតីតគណៈបកសង្គ្រោះជាតិជាពិសេសខាងលោកសំស៊ីលោកអីហ្នឹងនៅគ្រប់គ្រងនៅទីក្រោយខ្នងអីចឹងទៅហើយខ្ញុំមើលទៅរឿងអត់ហ្នឹងធ្វើទៅវាអត់មានតម្លាភាពទេថាពិតឬគេអនុវត្តតាមនីតិវិធីត្រូវមានការពយល់បកស្រាយទៅតាមពេលវេលាច្បាស់លាស់ទៀតថាលើនេះរឿងគាត់ខ្វះអីគាត់មានបញ្ហាអីហិច្ចតែទាំងណាកន្លែងណាដែលគេមើលមិនច្បាស់គេថាគេមានរបៀបនីតិវិធីច្បាស់លាស់ប៉ុន្តែខ្ញុំមើលទៅរបៀបចោះឈ្មោះជាគណៈបកបែបអញ្ចឹងគឺមូលហេតុនយោបាយហើយតាមមើលទៅសាច់រឿងនៃមានការលើកហេតុផលនៅក្នុងប្រព័ន្ធសកស្អាតនានាក៏មកបាទលោកបានលើកឡើងថាមូលហេតុដែលមិនចុះបញ្ជីហើយប្តឹងប្រធានគណៈបកនេះវិញគឺជាមូលហេតុនយោបាយហើយចោទថាមានគណៈបកប្រឆាំងគ្រឹះលោកសមស៊ីនៅពីក្រោយហើយឃើញសារព័ត៌មានក្នុងស្រុកដែលស្និទ្ធនឹង
របបលោកហ៊ុនសែននឹងក៏បានចុះផ្សាយលើកពីចំណុចនេះដែរថាលោកសៀងភ្លុកនឹងគឺជាមនុស្សស្និទ្ធនឹងលោកសំរងសៀហើយនិងលោកកឹមសខាអីចឹងជាដើមបើក្នុងករណីគ្រាន់តែជាមនុស្សស្និទ្ធហើយការចាប់ប្រកាន់នេះជាប់ពាក់ព័ន្ធជាមួយនឹងតំណាងរបស់គណៈបកសង្គ្រោះជាតិឬក៏លោកសំរងសៀនៅពីក្រោយខ្នងអីហ្នឹងតើជាហេតុផលសមរម្យទេបាទអត់ទេអានេះគឺរបៀបបែបរឹតខាងនយោបាយហ្នឹងតែធម្មតារឿងធ្វើកិច្ចការនយោបាយគេមានក្រុមបពួកបណ្ដាញហ្នឹងវាជារិទ្ធផងគេហើយគេបុគ្គលណាមានបញ្ហាអីរឿងអីគេត្រូវមានច្បាប់ទម្លាប់ឲ្យបានត្រឹមត្រូវពីថាមានច្បាប់ហាមគេទេមិនឲ្យចោះឈ្មោះទេឬក៏មិនឲ្យគេធ្វើនយោបាយយ៉ាងម៉េចទាំងអស់ហ្នឹងទៅតែមានអ្នកគេហៅថាតម្លាភាពទៅលើបុគ្គលមួយមិនអាចថាអេឃើញអានេះជាប់ជាមួយអ្នកនោះតំណែងមួយខាងនេះពួកធ្វើកិច្ចការនយោបាយអ្នកនយោបាយត្រូវតែមានតំណែងហើយត្រូវតែមានបណ្ដាញត្រូវតែមានគ្រប់គ្រងនៅឧត្តមគតិខាងនេះឧត្តមគតិខាងនោះដែលខាងនយោបាយហ្នឹងអានោះវាជារឿងដែលគេធម្មតាទេនៅក្នុងកិច្ចការនយោបាយយើងមិនអាចយកមូលហេតុអស់ហ្នឹងយកមកធ្វើការបដិសេធលើសិទ្ធិនយោបាយសិទ្ធិធ្វើប្រកាសគណៈបញ្ញោបាយរបស់ពួកគេទេអាហ្នឹងគឺជាបទការយើងធ្វើអញ្ចឹងបាននិយាយថារបៀបនីតិវិធីចុះឈ្មោះបោះតែនីតិវិធីចុះឈ្មោះគណៈបកប្រកាសឲ្យប្រកាសគណៈបកហ្នឹងគឺតែរឿងតែកតិននឹងនយោបាយមូលហេតុនយោបាយច្រើនជាងការអនុវត្តច្បាប់គេត្រូវការពង្រឹងនីតិរដ្ឋធ្វើម៉េចឲ្យមានប្រព័ន្ធនីតិរដ្ឋមួយដែលមានការរើសអើងគេថាកិច្ចការច្បាប់តាមអនុវត្តតាមច្បាប់ទម្លាប់ឲ្យបានត្រឹមត្រូវនីតិវិធីបានត្រឹមត្រូវទៅនឹងបានធ្វើឲ្យរដ្ឋប្រទេសកម្ពុជាយើងនឹងរឹងមាំខាងនីតិរដ្ឋគេមិនមែនយករឿងបញ្ហាអានេះមូលហេតុនៃខាងនយោបាយហ្នឹងមកដោយសារក្រុមនេះខ្លួនឯងមិនចូលចិត្តក្រុមនោះចូលចិត្តហើយយើងទៅតែកតងទៅក្រុមនោះណាតែកតងទៅក្រុមមិនចូលចិត្តយើងមិនអាចអនុវត្តច្បាប់បានអីចឹងទៅហ្នឹងវាមិនត្រូវហើយនេះវាជារឿងមូលហេតុនយោបាយហ្នឹងគឺថាវាជារឿងមូលហេតុនយោបាយបាទអញ្ចឹងមានន័យថាទោះបីជាគណៈបកនេះមានជាប់ពាក់ព័ន្ធក៏ដោយតាមផ្លូវច្បាប់គឺត្រូវតែបើកឲ្យមានសេរីភាពស្មើគ្នាបាទតែយើងធ្វើអញ្ចឹងមិនតែទៅរឿងបញ្ហាយើងអនុវត្តនីតិវិធីឬអង្គការនយោបាយយើងបានរំលោភសិទ្ធិរំលោភសិទ្ធិធ្វើសមាគមរំលោភសិទ្ធិធ្វើគណៈបញ្ញោបាយរំលោភសិទ្ធិធ្វើសេរីភាពនៅក្នុងការនិយាយធ្វើសិទ្ធិក្នុងកិច្ចការនយោបាយទៅនឹងគឺប្រដ្ឋធម្មនុញ្ញយើងគឺថាគេជាត្រូវឲ្យរដ្ឋអញ្ញាធម៌ទៅគ្រប់ផែនការពីសិទ្ធិហ្នឹងណាពេញសិទ្ធិហ្នឹងហើយយើងធ្វើនេះគឺថាយើងរើសអើងសិទ្ធិឬអើងជាប្រដ្ឋផងហើយយើងរំលោភសិទ្ធិផងបាទមួយវិញទៀតក្រៅពីបដិសេធមិនចុះបញ្ជីអស់ហើយឥឡូវហ្នឹងគឺខាងតំណាងសមហបតីបានប្រកាសថានឹងប្តឹងស្ថាបនិកគណៈបកនេះជាផ្លូវការទៀតដោយសារតែចោទថាគឺលោកសៀងភ្លុកហ្នឹងគឺបានបន្លំឆ្នាំមេដៃអញ្ចឹងដោយសមហបតីអះអាងថាបើរកឃើញថាក្នុងចំណោមមេដៃជាង4000នាក់ហ្នឹងគឺឆ្នាំមេដៃខ្លះគឺខុសទៅនឹងអត្តសញ្ញាណប័ណ្ណតើការដែលប្តឹងនេះលោកយល់ឃើញបែបណាទៅបាទបាទគឺបាននេះថាមិនឲ្យចុះឈ្មោះនឹងឯងដើម្បីធ្វើឲ្យនីតិវិធីនឹងមានបញ្ហាស្មុគស្មាញទៅលើអ្នកដែលសុំចុះឈ្មោះដំណើរការគណៈបកនយោបាយរបស់ខ្លួនតែប៉ិតអារឿងអស់ហ្នឹងគឺធ្វើដោយតម្លាភាពគេត្រូវប្រាប់ទៅវិទ្យាខាងគណៈបកឈ្មោះណាដែលយើងសង្ស័យព្រោះធម្មតា4000អ្នកមិនតិចទេមនុស្សប្រទេសខ្លះគេមិនឲ្យតម្រូវដល់ចំនួនច្រើនចឹងផងតែក្នុង4000នឹងច្រើននឹងប៉ិតនេះដៃប៉ិតអីនឹងមានបញ្ហាគេឲ្យខាងសម័យគណៈបកហ្នឹងបកស្រាយពយល់ឈ្មោះកមកវិញចឹងមកខវាវាអញ្ចឹងព្រោះធម្មតាវាបញ្ហាស្មុគស្មាញនេះនៅក្នុងប្រព័ន្ធអត្តសញ្ញាណប័ណ្ណនៅប្រទេសកម្ពុជាយើងហើយជាប្រវត្តិចុះឈ្មោះខុសឈ្មោះខុសថ្ងៃខែឆ្នាំកំណើតឈ្មោះអីនោះវាមានបញ្ហានៅប្រព័ន្ធចុះឈ្មោះបោះឆ្នោតតាមខ្ញុំដឹងហ្នឹងយើងរកឃើញទុបីថាវានៅតែមានបញ្ហានឹងខុសឈ្មោះជាការឈ្មោះស្ទួនវានៅមានបញ្ហាអញ្ចឹងរឿងទិន្នន័យរឿងអត្តសញ្ញាណអីនេះនៅក្នុងអត្តសញ្ញាណប័ណ្ណនៅក្នុងស្អីនោះគឺថាគេឬអត់ហ្នឹងគេឲ្យគណៈបកហ្នឹងមកបញ្យលបកស្រាយឈ្មោះកយើងសង្ស័យមិនឈ្មោះស្ទួនឈ្មោះខុសខុសអត្តសញ្ញាណខុសអីនេះគេទៅដឹងឲ្យចាប់ដើមចាប់ប្រកាន់ភ្លាមភ្លាមអញ្ចឹងវាមិនចាក់មិនកើតអត់ត្រូវព្រោះអស់ហ្នឹងវាមិនមែនតែតាក់ទិននឹងអ្នកនឹងទៅចុះឈ្មោះណាវាតាក់ទិននឹងប្រជាប្រដ្ឋដែលគ្រប់គ្រងដែរជាងកាគាត់មានឯកសារហ្នឹងវាអត់ច្បាស់លាស់ហើយអញ្ចឹងទៅអញ្ចឹងវាត្រូវការបញ្យលបកស្រាយលើគណៈយើងយកដឹងអញ្ចឹងមានន័យថាមិនមានន័យថាយើងអត់មានអនុវត្តតាមនីតិវិធីអីបានសម្រាប់ជាត្រឹមត្រូវបាទបាទនៅពេលលការចុះបញ្ជីគណៈបកនយោបាយមានតម្លាភាពហើយសិទ្ធិសេរីភាពក្នុងការធ្វើនយោបាយនៅកម្ពុជានៅរដ្ឋបတ်បែបនេះតើការបោះឆ្នោតនៅពេលខាងមុខនឹងវាមានន័យទេនៅក្នុងសង្គមប្រជាធិបតេយ្យនោះបាទវាមានផលប៉ះពាល់ហើយមានផលប៉ះពាល់ប៉ះពាល់ហើយតែតាមពិតទៅគណៈបកនយោបាយនោះវាមានច្រើនហើយយើងមិនមែនតិចទេព្រោះយើងប្រកាសចំនួនវាបាក់ហើយប៉ុន្តែវាបញ្ហាវាមានបាក់ការរំលោភសិទ្ធិជាប្រត់ណា
ក្រុមអាក្រុមណានោះតែគេចង់ចូលរួមការបោះឆ្នោតអញ្ចឹងហើយបានជានៅក្នុងដំណើរការបោះឆ្នោតនេះដើម្បីឲ្យការបោះឆ្នោតមួយត្រឹមត្រូវគេមានវិធានការគេថាគេទៀមទាឲ្យមានការចូលរួមគណៈគ្រប់គណៈបច្ចុប្បន្នហើយជាពិសេសគណៈបច្ឆាំងធំហ្នឹងហើយនិងគណៈបកកណ្ដាលគណៈបកផ្សេងៗឲ្យបានចូលរួមក្នុងការបោះឆ្នោតមិនយើងមិនអាចថាទេដកទៅគណៈបកប្រឆាំងធំមួយទៅគណៈបកច្រើនទៀតចូលរួមបោះឆ្នោតនឹងចាត់ទុកថាការបោះឆ្នោតស្រីយុធធម៌មិនបានទេនឹងទុកឲ្យគណៈឲ្យក្រុមតូចតូចផ្សេងៗទៀតដែលគេមានគណៈបកយោបាយហ្នឹងក៏មិនមែនមានន័យថាយើងទៅចិត្តគាត់សិទ្ធិរបស់គេទេទៅតែឲ្យគេក្រុមផ្សេងៗតូចតូចហ្នឹងអ្នកយោបាយផ្សេងៗទៀតតែមិនមែនជាគណៈបកប្រឆាំងធំអីឬក៏មិនមែនជាគណៈបកកម្មណៃអីក៏គេមានសិទ្ធិចូលរួមក្នុងការបោះឆ្នោតដែរបាទអរគុណច្រើនលោកគុលបញ្ញាបាទអរគុណសូមជម្រាបលាបាទចាលោកនាងជាទីមេត្រីលោកនាងទៅបានស្ដាប់បទសម្ភាសន៍របស់លោកទីនសាការីយ៉ានិងលោកគុលបញ្ញាទីប្រឹក្សាអង្គការ KHMER អំពីក្រសួងមហាផ្ទៃប្តឹងស្ថាបនិកគណៈបកបេះដូងជាតិជារឿងនយោបាយចាលោកនាងជាទីមេត្រីតកតងទៅនឹងរឿងគណៈបកនយោបាយនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថាអនុញ្ញាតឲ្យគណៈបកនយោបាយរួមទាំងសកម្មភាពជួបជុំនានាដូចជាពិធីអាពាហ៍ពិពាហ៍និងពិធីសាសនាអាចចូលរួមជាទូទៅដើម្បីបំពេញការងារឬធ្វើសកម្មភាពផ្សេងៗទៀតលែងរដ្ឋបတ်ទៀតហើយចាប់ពីថ្ងៃទី12ខែវិច្ឆិកាតទៅទោះជាយ៉ាងនេះក្តីលោកហ៊ុនសែនក្រើនរំលឹកថាការចូលរួមក្នុងពិធីនានាត្រូវគោរពតាមវិធានការពារសុវត្ថិភាពឲ្យបានស្របតាមគោលការណ៍របស់ក្រសួងសុខាភិបាលនិងអាជ្ញាធរមានសមត្ថកិច្ចដើម្បីបង្ការនឹងការឆ្លងរាលដាលជំងឺ COVID-19 ចលនានាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកនៅក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអេស៊ីស៊ីរ៉ីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងការគាំទ្ររបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានជូនលោកនាងមានអ្នកស្ដាប់អ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀតចា៎យើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានរបស់យើងកាន់តែជោគជ័យបន្ថែមទៀតចា៎សូមលោកនាងជួយយើងខ្ញុំដឹកគ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិរបស់លោកអ្នកដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចា៎សូមអរគុណចលនានគ្នាប្រិមនស្ដាប់ជាទីមេត្រីចលនានកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស៊ីរ៉ីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកជនរងគ្រោះមួយចំនួននៅតែរន្ធត់តក់ស្លុតករណីជន់គ្នាស្លាប់នៅលើស្ពានពេជ្រឬហៅថាស្ពានកោះពេជ្រកាលពីឆ្នាំ2010កន្លងទៅការជន់គ្នានេះបណ្ដាលឲ្យមានមនុស្សជាង300នាក់ស្លាប់និងរាប់រយនាក់ទៀតរងរបួសជនរងគ្រោះដែលនៅមានជីវិតទាំងនោះមើលឃើញថាមូលហេតុដែលបណ្ដាលឲ្យមានមនុស្សស្លាប់ច្រើនបែបនេះកើតឡើងដោយសារតែការធ្វេសប្រហែសរបស់រដ្ឋាភិបាលជនរងគ្រោះដែលនៅមានជីវិតពីព្រឹត្តិការណ៍សោកនាដកម្មនេះនៅតែមានអារម្មណ៍ភ័យខ្លាចដោយពួកគាត់មិនហ៊ានទៅចូលរួមកន្លែងដែលមានមនុស្សកក់កុញច្រើននោះទេព្រោះខ្លាចជួបហេតុការណ៍ដូចនៅលើស្ពានកោះពេជ្រទៀតពួកគាត់រិះគន់ថាប្រសិនបើអាជ្ញាធរពាក់ព័ន្ធមានឧបករណ៍ចោះជួយសង្គ្រោះពលរដ្ឋទាន់ពេលវេលានោះនឹងមិនមានមនុស្សស្លាប់កជើងច្រើនបែបនេះឡើយជនរងគ្រោះម្នាក់រស់នៅខេត្តក្រចេះលោកទីនសារ៉នរៀបរាប់ប្រាប់វិទ្យុអាស៊ីសេរីថានៅក្នុងព្រឹត្តិការណ៍នោះលោកត្រូវបានគេជន់ឲ្យដួលនៅកណ្ដាលស្ពានកោះពេជ្ររយៈពេលជាង2ម៉ោងទើបរើខ្លួនចេញរួចលោកនិយាយថាពេលនោះលោកស្ទើរតែដាច់ខ្យល់ស្លាប់ម្ដងពីព្រោះមានមនុស្សច្រើនអ្នកបានសង្កត់ពីលើគាត់ជាប់ពាក់កណ្ដាលខ្លួនប៉ុន្តែសំណាងល្អពេលនោះលោកដួលផ្កាប់មុខហើយនៅចំហៀងស្ពានធ្វើឲ្យលោកអាចច្រត់ដៃបង្ហើបខ្លួនដកដង្ហើមបាននិងរើខ្លួនចេញពីគំនរមនុស្សបុរសវ័យ28ឆ្នាំរូបនេះរំលឹកថាប្រហែល20នាទីក្រោយមកលោកបានរើខ្លួនចេញពីគំនរមនុស្សហើយបានលោតទៅក្នុងទឹកក្រោមស្ពានដើម្បីសុវត្ថិភាពមានតែផ្លូវហ្នឹងដែរជួយរួចជីវិតបាននិយាយទៅអ្នកនៅពីលើជើងខ្ញុំគាត់ថាស្លាប់ហើយព្រោះអីដេកឡើងឆ្កឹងហ្នឹងគេដួលនៅពីលើខ្ញុំឡើងឆ្កឹងហ្នឹងខ្ញុំអត់អីទេខ្ញុំងើបរកខ្លួនបានអូពេលហ្នឹងបាក់និយាយណាបងអើយនិយាយថាអាណាក់ធម្មមែនតើព្រោះអីមនុស្សវាច្រើនពេកដឹងមកពីខាងណាខាងនេះវាចុះអៀតគ្នារហូតដល់រហូតទាញគ្នាអីមិនកើតអីចឹងណាបងសំខាន់គេជន់នេះគេជន់ពីលើទៀតទេមនុស្សចេះតែណែនតែចេះតែចូលតែហេតុការណ៍ហ្នឹងណែនណាអាមនុស្ស
នៅក្រៅគេអត់ដឹងហ៎គេចេះតែចូលទៅទៀតព្រោះគេធ្វើឲ្យអ្នកនៅក្នុងវាបាក់ខ្ញុំគេថាខ្ញុំអស់ជីវិតត្រឹមហ្នឹងគេជន់អង្គរផងជន់នៅក្នុងធូងផងពេលហ្នឹងខ្ញុំដាក់ដហានចឹងដែរដែរលោកត្រូវបានអាជ្ញាធរស្រង់ចេញពីទឹកហើយបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យក្នុងរាជធានីភ្នំពេញលោកថានៅពេលនោះលោកបានសម្រាកព្យាបាលរបួសនៅក្នុងមន្ទីរពេទ្យរយៈពេល2សប្តាហ៍ទើបជាសះស្បើយហើយក៏ត្រឡប់ទៅស្រុកកំណើតវិញនៅឯខេត្តក្រចេះលោកប្រាប់ថាចាប់តាំងពីព្រឹត្តិការណ៍នោះមកធ្វើឲ្យលោកចេះតែភ័យខ្លាចនិងមិនហ៊ានទៅដើរលេងកន្លែងដែលមានមនុស្សច្រើនកកកុញដូចនេះទេព្រោះខ្លាចជួបគ្រោះអាក្រក់ដោយពេលមុនទៀតអាហេតុការណ៍ហ្នឹងវាបដិទ្ធជាប់រហូតដល់បនអំទុំម្ដងខ្ញុំនឹកឃើញហើយដល់មកថ្ងៃហ្នឹងពេលនឹកឃើញថាដោយមនុស្សងើបពីស្លាប់មកអញ្ចឹងព្រោះខ្ញុំគិតថាពេលហ្នឹងខ្ញុំអស់ជីវិតត្រឹមហ្នឹងហើយខ្ញុំនៅក្រុមវាបងអស់ហ្នឹងគេជួយខ្ញុំពីលើមកតាំងគេជន់សម្រាប់តែនៅខ្លួនរួចរយៈពេល2ម៉ោងខ្ញុំខ្លាចវាមិនធត់ពេកពេលហ្នឹងហេតុការណ៍វាធ្វើឲ្យដិតជាប់ក្នុងចិត្តរហូតអញ្ចឹងណាចេះតែនឹកឃើញទៅអ៊ូអរអញ្ចឹងណាស្រដៀងគ្នានេះដែរជនរងគ្រោះម្នាក់ទៀតថ្លែងសុំមិនបញ្ចេញឈ្មោះថាលោកជាប់គាំងនៅលើស្ពានកោះពេជ្រប្រហែលកន្លះម៉ោងទើបប្រើខ្លួនចេញពីកំណោមនុស្សបានលោកបន្តថានៅពេលនោះលោកមិនសង្ឃឹមថានឹងមានជីវិតរស់នោះឡើយពីព្រោះមានមនុស្សជាច្រើនអ្នកបានសង្កត់ពីលើលោកជាប់ប៉ុន្តែដោយសារតែលោកដួលនៅគល់ស្ពានហើយនៅពេលនោះជនរងគ្រោះមួយចំនួនបានរើខ្លួនចេញរួចម្ដងមួយធ្វើឲ្យលោកមានចន្លោះអាចរើខ្លួនចេញរួចបានដែរបុរសវ័យ32ឆ្នាំរូបនេះនិយាយថាលោកមិនបានសម្រាកព្យាបាលនៅមន្ទីរពេទ្យនោះទេព្រោះពេលនោះលោកគ្មានរបួសស្នាមអ្វីឡើយដោយគ្រាន់តែអស់កម្លាំងនិងខ្សោះជាតិទឹកដោយសារជាប់គាំងក្នុងគំនរនោះមានអារម្មណ៍ភ័យតែបងខ្ញុំនិយាយថាខ្ញុំឃើញថាបើជាប់ក្តារមួយទៀតហើយជាដូចគេដែរតែថាសម្ដែងសំណាងយើងដើរចេញមកជីកផាត់ហ្នឹងអ្នកខ្លះគំនិតដែរក៏ឯងសំណាងតែខ្ញុំអ្នកខ្លះគេអត់មកអញ្ចឹងណាថាសំណាងក៏សំណាងដែរថាតែយើងមកជីកផាត់ហើយទីជាប់មួយគេអីហ្នឹងណាវាអាចទៅដូចថាទៅដើរលេងឬក៏សប្បាយអីយ៉ាងហ្នឹងណាខ្ញុំអត់ដឹងថាតែចិត្តពីហ្នឹងមកតែយកតែមានខ្លះដល់ចឹងហើយតែណាក៏មិនថាក៏ទៅយីរួមកន្លែងទីទៅក៏ព្រឹត្តិការណ៍ជន់គ្នាស្លាប់នៅក្នុងឆ្នាំ2010ដែលចំថ្ងៃបង្ហើយនៃព្រះរាជពិធីបុណ្យអុំទូកគឺលោកកែបឈុតតិមាធ្វើជាអភិបាលក្រុងភ្នំពេញនិងលោកទូចណារ៉ុតជាស្នងការនគរបាលរាជធានីភ្នំពេញភ្លាមៗនៃហេតុការណ៍នៅលើស្ពានពេជ្រក្នុងមជ្ឈមណ្ឌលកោះពេជ្រពេលនោះមានចាស់ក្លិនឆ្អាបនិងមានកំណោស្បែកជើងខោអាវនៃអ្នកស្លាប់និងរបួសរាយប៉ាយពេញស្ពាននិងផ្ទៃច្រាំងទន្លេបាសាក់រដ្ឋាភិបាលបានបង្កើតគណៈកម្មការដោះស្រាយការងារបន្ទាន់លើករណីឧបទ្ទវហេតុនេះដោយសន្និដ្ឋានថាជាករណីជន់គ្នាស្លាប់បង្កឲ្យមានអ្នកស្លាប់353នាក់អ្នករងរបួសធ្ងន់ដែលតម្រូវយកទៅព្យាបាលនៅមន្ទីរពេទ្យមានជិត400នាក់រៀងរាល់ឆ្នាំឲ្យទៅដល់ថ្ងៃខួប22ខែវិច្ឆិកាអាជ្ញាធររាជធានីភ្នំពេញបាននិមន្តព្រះសង្ឃរៀបចំពិធីបុណ្យបង្សុកូលសូត្រមន្តឧទ្ទិសកុសលដល់វិញ្ញាណក្ខន្ធជនរងគ្រោះនិងបានអញ្ជើញសាច់ញាតិមកចូលរួមពិធីបុណ្យរីឯសាច់ញាតិខ្លះទៀតក៏តែងទៅអុជធូបនៅស្ទូបរំលឹកវិញ្ញាណក្ខន្ធជនរងគ្រោះផងដែរជនរងគ្រោះដែលនៅសេសសល់ជីវិតជឿជាក់ថាប្រសិនបើអាជ្ញាធរពាក់ព័ន្ធមានឧបករណ៍ជួយសង្គ្រោះបានទាន់ពេលវេលានោះនឹងមិនបណ្ដាលឲ្យមានមនុស្សស្លាប់ច្រើនបែបនេះនោះទេពួកគាត់បន្តថាក្រោយពេលហេតុការណ៍កើតឡើងប្រហែល2ម៉ោងទើបអាជ្ញាធរទៅដល់ដែលធ្វើឲ្យជនរងគ្រោះជាពិសេសអ្នកនៅកណ្ដាលស្ពានភ្នាក់ច្រានសន្លប់បាត់ស្មារតីហើយអាជ្ញាធរនៅតែមិនអាចជួយសង្គ្រោះបានភ្លាមៗដែរពួកគាត់ស្នើឲ្យរដ្ឋាភិបាលគួររៀបចំដាក់កងកម្លាំងសម្រាប់ជួយសង្គ្រោះនៅក្នុងពិធីបុណ្យធំៗ ដែលមានមនុស្សកំសាន្តច្រើនកុះករដើម្បីកុំឲ្យហេតុការណ៍បែបនេះកើតឡើងម្ដងទៀតតាក់ទងទៅនឹងបញ្ហានេះប្រធានអង្គភិបអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានប្រាប់វិទ្យុអាស៊ីសេរីថារឿងនេះមិនមែនកើតឡើងដោយសារតែការធ្វេសប្រហែសរបស់អាជ្ញាធរនោះទេគឺដោយសារជារឿងកើតឡើងដោយចៃដន្យលោកបញ្ជាក់ថាអាជ្ញាធរពាក់ព័ន្ធបានជួយអស់ពីលទ្ធភាពហើយប៉ុន្តែលោកថាការយឺតយ៉ាវនៅក្នុងការជួយសង្គ្រោះនៅពេលនោះគឺបណ្ដាលមកពីមានមនុស្សច្រើនកកកុញពេកធ្វើឲ្យពិបាកដល់កម្លាំងអន្តរាគមពេលនោះយើងបន្ធូរបន្ថយរឿងការធ្វើដំណើរថយមួយចំនួនក៏ប៉ុន្តែនិយាយដល់មីក្រូក៏មិនស្រាប់ព្រោះយើងធ្វើមិនវាវាយដូច្នេះវាដល់ឆ្នាំនេះហើយល្មមបញ្ចប់ហើយលុយដែលយកចែកគេថាឲ្យនឹងទៅបន់ជួលទៀនទៅឲ្យនឹងគ្រប់គ្រាន់ហើយមានបើខូចរឿងយោបាយទេអានឹងជាជឿបើអ្នកគូអ្នកស្វាប់នឹងបានចំណេញពីជីវភាពពីរឿងលុយនោះម្នាក់សិន10000ជាងអ្នកខ្លះស្ដាយគូនោះមិនព្រមស្លាប់ខ្ញុំដូចមិនចង់និយាយរឿងហ្នឹងវាយូរពេកអានឹងខ្មាក់ងាប់ដុតឡើងទៅអស់ហើយរាប់ឆ្នាំហើយនៅគ្រានោះរដ្ឋាភិបាលបានចាត់ចែងបញ្ជូនសាកសពទៅតាមលំនៅឋាននៅឯស្រុកកំណើតនិងឧបត្ថម្ភថវិកាខ្ទង់$10,000ដល់គ្រួសារសពនីមួយៗប៉ុន្តែរដ្ឋាភិបាលមិនបានចាប់អ្នកទទួលខុសត្រូវណាម្នាក់ក្នុងព្រឹត្តិការណ៍នេះយកមកដាក់ទោសឬទទួលកំហុសឡើយ
លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលនោះបានហៅព្រឹត្តិការណ៍នោះថាជាសោកនាដកម្មរបស់ខ្មែរបន្ទាប់ពីរបបខ្មែរក្រហមនិងបានសម្រក់ទឹកភ្នែកហើយនិយាយថាជាហេតុការណ៍អាក្រក់ដែលគ្មាននរណាម្នាក់ចង់ឲ្យកើតមានឡើងនោះទេទោះជាយ៉ាងណាប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសុខាយល់ថាអាញាធម៌មិនត្រូវបំភ្លេចរឿងនេះឡើយពីព្រោះជាហេតុការណ៍មួយធ្វើឲ្យមានមនុស្សស្លាប់ជាច្រើនអ្នកដែលអាញាធម៌គួរតែបន្តស៊ើបអង្កេតរកអ្នកពាក់ព័ន្ធដែលបណ្ដាលឲ្យមានព្រឹត្តិការណ៍នេះកើតឡើងដើម្បីយកមកទទួលខុសត្រូវតាមច្បាប់ថាអត់មានអាញាធម៌ណាមួយដែលទទួលដាក់ទណ្ឌកម្មឬក៏ដាក់វិន័យខាងរដ្ឋបាលឬក៏ដកចេញពីតំណែងក៏យើងអត់ឃើញមានដែរដូច្នេះនេះគឺជាការមួយដែលរដ្ឋាភិបាលមិនទាន់បង្ហាញអំពីការទទួលខុសត្រូវក្នុងកម្រិតខ្ពស់ទេហើយបើយើងប្រៀបធៀបជាមួយនឹងប្រទេសមួយចំនួនដែលគេមានការទទួលខុសត្រូវក្នុងកម្រិតខ្ពស់នោះក៏ថាគ្រាន់តែមានបញ្ហាបន្តិចបន្តួចហ្នឹងគេអាចលាលែងឈប់ដូចជាប្រទេសជប៉ុននេះយើងឃើញថ្មីថ្មីមានរដ្ឋមន្ត្រីមាននាយករដ្ឋមន្ត្រីគេលាឈប់ហើយនៅពេលណាដែលមានបញ្ហាសូម្បីតែមានបញ្ហាគមនាគមន៍ទូតតាមផងក្រោយព្រឹត្តិការណ៍នេះមានមតិជាច្រើនលើកឡើងថាអញ្ញាធររាជធានីភ្នំពេញដែលជាអ្នកចាត់ចែងរៀបចំពិធីបុណ្យជាតិនិងជាអ្នកធានានូវសុខសុវត្ថិភាពពលរដ្ឋគួរតែចេញមុខទទួលខុសត្រូវចំពោះសោកនាដកម្មដែលបានកើតមានឡើងដោយជាត្រូវក្លាហានប្រកាសចុះចេញពីតំណែងដោយអ្នកដឹកនាំនៅតាមបណ្ដាប្រទេសមួយចំនួនដែរឬមួយរដ្ឋាភិបាលត្រូវហ៊ានដាក់ពិន័យរដ្ឋបាលចំពោះការធ្វើប្រហែសរបស់អញ្ញាធរថ្នាក់ក្រោមរបស់ខ្លួនជាដើមជនរងគ្រោះចង់ឲ្យរដ្ឋាភិបាលរំលឹកបន់ខួបសោកនាដកម្មនេះឲ្យបានធំដុំជាងពេលបច្ចុប្បន្នដែលមានត្រឹមតែការបាំងស្កលឧទ្ទិសកុសលដល់អ្នកស្លាប់នោះចូលនាងជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងមកនេះបានឈានមកដល់ទីបញ្ចប់ហើយចានាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលបានតាមដានស្ដាប់ការផ្សាយរបស់យើងតាំងពីដើមរហូតដល់ចប់ចាសូមជូនពរដល់លោកនាងកញ្ញាឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយចាសម្រាប់ពេលនេះនាងខ្ញុំខែសុនងព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាជាអ្វីសារីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.myvideo សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា